បាទគ្រប់អនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីមួយទៅហើយពុកម៉ែបងប្អូនណាបាទឥឡូវនេះបាទសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ប្រភេទ Corolla បាទមួយគ្រឿងនេះមិនដែរកតទេពុកម៉ែបងប្អូនណាបាទជាមួយនឹង Toyota Corolla បាទស៊េរីឆ្នាំ96បាទប្រភេទពណ៌សម្បកលឹកពុកម៉ែបងប្អូនណាស្រឡាញ់ពេញចិត្តអាចមកមើលបានបាទមួយគ្រឿងនេះជាមួយឡានរៀបចំហើយបាទយ៉ាន់ស្អាតសម្បកថ្មីថ្មីបាទជាមួយនឹងឡានតុបតែងរួចរាល់ជាស្រេចពុកម៉ែបងប្អូនណាយកទៅជិះតែម្ដងបាទ ឡានមួយគ្រឿងនេះបាទធានាជូនពុកម៉ែបងប្អូននៅឯកសារគ្រប់បាទជាមួយនឹងអត់កាត់តជាមួយនឹងអត់ស្ងោដូពណ៌ពុកម៉ែបងប្អូនបាទប្រាក់លេខជន់វិញហើយមកស្អាតពុកម៉ែបងប្អូនណាភ្នំពេញ 2H 1769បាទជាមួយឡាននៅអែមមែនតែនពុកម៉ែបងប្អូនណាបាទចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានឡានស្អាតចង់បានឡានយកទៅជិះអាចមើលមើលមួយគ្រឿងនេះបានពុកម៉ែបងប្អូនណាបាទឡានរៀបចំហើយបាទជាមួយគុណភាពនៅអែមបាទជាមួយឡានដែលមានឯកសារគ្រប់ពុកម៉ែបងប្អូនទិញយកទៅប្រើប្រាស់គឺពិតជាមិនខុសបំណងទេបាទចឹងបាទសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ប្រភេទកូឡាអាចតាក់ទងមកបានពុកម៉ែបងប្អូនណាលេខទូរស័ព្ទទាំង3ខ្សែតែម្ដងជាមួយនឹងបាទ Telegram ក៏បានឆាតក៏មានដែរពុកម៉ែបងប្អូនណាបាទហើយបញ្ជាក់ពុកម៉ែបងប្អូនបាទបើសិនជាពុកម៉ែបងប្អូនស្រឡាញ់ឡាននេះហើយបាទមានកិច្ចការរវល់អត់បានមកមើលផ្ទាល់ពុកម៉ែបងប្អូនណាអាចមើលតាមវីដេអូបានធានាជូនដោយរូបអត់មានការធ្វើការបាទខុសពីរូបទេពុកម៉ែបងប្អូនណាបាទជាមួយនឹងពុកម៉ែបងប្អូនកក់លុយមកខ្ញុំបានធ្វើការបើកឡានមួយគ្រឿងនេះជូនដល់ពុកម៉ែបងប្អូនដល់ផ្ទះតែម្ដងបាទធានាជូនបាទមុខចិត្តបាទជាមួយឡាននៅដៃខ្ញុំផ្ទាល់តែម្ដងពុកម៉ែបងប្អូនណាបាទផ្លាកលេខជាន់ថ្មីឲ្យស្អាតពុកម៉ែបងប្អូនឃើញហើយបាទជាមួយ stop បាទគឺសេនរបស់វា96ចំបាទជាមួយនឹងផ្លាកលេខ 2A 1769បាទនៅស្អាតមែនតែនពុកម៉ែបងប្អូនណាគ្រប់ជ្រុងបាទមើលទៅបាទគឺនៅអែមមែនតែនពុកម៉ែបងប្អូនណាទាំងកង់និងអីពុកម៉ែបងប្អូនមើលកង់កង់នៅស្អាតមែនតែនបាទកង់ប្រភេទកង់លេងឲ្យស្អាតតែម្ដងពុកម៉ែបងប្អូនណានេះកង់លេងឲ្យស្អាតមែនតែនបាទចឹងពុកម៉ែបងប្អូនកុំអស់កាសរលំផាត់ទៅណាបាទមកគឺនេះធានាជូននៅសំណុំនៅស្អាតតែម្ដងបាទឥឡូវមកមើលដល់ខាងណៃបាទកញ្ចក់វិញឯកសារវាពុកម៉ែបងប្អូនអ៊ំពុំមិញឲ្យបាទនេះជាមួយនឹងបាទឆ្នាំផលិតឆ្នាំ96បាទជាមួយនឹងឈៀកបាទគឺ2027ហើយខាងលើនេះគឺជាគោមញ៉ែតបាទគឺមានគ្រប់ពុកម៉ែបងប្អូនណាធានាជូនអត់មានយកឡានគេមកលក់យកបញ្ចូលឯកសារទេបាទគឺឡានឯកសារដើមនៅគោមជីក្រសួងត្រឹមត្រូវបាទឆែកមុនទិញបាទសុទ្ធតែឆែកត្រឹមត្រូវតែម្ដងពុកម៉ែបងប្អូនទុកចិត្តបានបាទឥឡូវតោះមកមើលដល់ខាងផ្នែកបាទប្រឡងម៉ាស៊ីនបាទជាមួយខ្ញុំបាទទាំងអស់គ្នាបាទពុកម៉ែពូមើលប្រឡងម៉ាស៊ីននៅស្អាតមែនតើបាទចង្គៀងស៊ីនសនំពុកម៉ែប៉ុណ្ណាចង្គៀងស៊ីនសនំសនំបាទជាមួយនឹងប៉ាណា logo បាទនេះសនំសនំវាតែម្ដងបាទរូបជាមួយនឹងខាំផ្នែកធ្នឹមនេះបាទក៏នៅស្អាតដែរពុកម៉ែប៉ុណ្ណាខាំផ្នែកធ្នឹមនៅស្អាតបាទលេខកូដអីនៅមានរបស់វាបាទបងលេខកូដនៅស្អាតបាទអាគុយក៏ជាភេទអាគុយថ្មីអាគុយនៅល្អពុកម៉ែប៉ុណ្ណាអាគុយនៅល្អបាទសិតតែកុកលៀតបាទនេះពុកម៉ែបងមើលបានបាទមកគ្រឿងនេះយកទៅគឺប្រើប្រាស់តែម្ដងបាទជាមួយសាច់ដែកបាទគឺនៅមើងស្អាតតែម្ដងជាមួយសាច់ម៉ាស៊ីនបាទពុកម៉ែបងឃើញបាទគឺខ្ចី8ដណ្ដប់តែម្ដងពុកម៉ែបងនេះនៅស្អាតមែនតើពុកម៉ែបងណាបង្ហាញជូនច្បាស់ច្បាស់តែម្ដងអត់ឲ្យពុកម៉ែបងពិបាកក្នុងការមើលទេបាទខាងដំបូលលើនេះបាទក៏នៅមានតែមស៊ីនរបស់វាដែរម៉ែបងអូនពុំមីងបាទចឹងសម្រាប់ពុកម៉ែបងដែលឆ្លាយពីចិត្តអីឆាប់តាក់តមកបាទមកគឺនេះមិនឲ្យពុកម៉ែបងខកបំណងទេណាបាទគោដុល្លារឆ្នាំ96ឡើងរៀបចំហើយជាមួយផ្លាកលេខជាន់ថ្មីវិញហើយស្អាតពុកម៉ែបងណាកុំភ្លេចតាក់តមកបាទឥឡូវតោះទៅមើលដល់ខាងផ្នែកបាទខាងក្នុងជាមួយខ្ញុំបាទទាំងអស់គ្នាបាទពុកម៉ែបងប្អូនឥឡូវយើងមកដល់ផ្នែកខាងក្នុងតែម្ដងណាបាទជាមួយនឹងការតុបតែងពុកម៉ែបងប្អូនពុំមានឃើញបាទ inox អីបាទគឺលេងមកជុំឲ្យស្អាតនេះស្តែបាទដាក់ហើយហើយនេះក៏ដាក់ហើយហើយ UV ហើយទេពុកម៉ែបងប្អូនណា UV ហើយនេះបាទជាមួយផ្នែកខាងក្នុងបាទគឺនៅស្អាតបាទជាមួយនឹងឡានម្ចាស់ដើមផ្ទាល់ក៏ប្រើថែពុកម៉ែបងប្អូនណានេះបាទសាច់ពុកវានៅស្អាតបាទនេះពុកម៉ែបងប្អូនណាសាច់ពុកនៅស្អាតបាទជាមួយនឹងកាមេរ៉ាតាបលយបាទសាច់តាបលយបាទគឺនៅស្អាតទាំងអស់ពុកម៉ែបងប្អូនស្លាប់ចិត្តបាទទៀតតមកយកមកមកគឺនេះបាទនេះតកូដអីបាទនៅអែមបាទបូរួមជាមួយនឹងកុងទ័រសាំងកុងទ័រគីឡូអីពុកម៉ែបងប្អូនណានៅដំណើរការល្អបាទហើយចង្កឹះលេងឯពុកម៉ែបងប្អូនណាចង្កឹះលេងបាទគឺនៅស្អាតដែរពុកម៉ែបងប្អូនបាទហើយនេះបាទសាច់ជន់ចាយបាទនៅអែមបាទសាច់ដែកអត់ពុកអត់ច្រេះទេពុកម៉ែបងប្អូនណាសាច់ដែកអត់ពុកអត់ច្រេះទេបាទចឹងពុកម៉ែបងប្អូនមកគ្រឿងនេះយកទៅប្រើប្រាស់ចុះបាទជាមួយតែមនៅស៊ីនទាំងអស់ពុកម៉ែបងប្អូនតែមនៅស៊ីននេះបាទបង្ហាញជូនមិនបាទច្បាស់ច្បាស់ឲ្យពុកម៉ែបងប្អូនឃើញមែនតើតែម្ដងណាអត់ខ្លាញ់បន្លំទេបាទសាច់ពុកខាងក្រោយបាទក៏នៅស្អាតដែរពុកម៉ែបងប្អូនណាសាច់ពុកនៅស្អាតនេះបាទនេះសាច់ពុកអីពុកម៉ែបងប្អូនណាបាទនៅស្អាតមែនតើ ពុកម៉ែបងសាប់ចិត្តបានមកគឺនេះគេតាក់តងមកបាទអែមមែនតើបាទនេះបាទពុកម៉ែបងមើលសាច់ដែកវាបាទនៅស្អាតបាទសាច់ជន់ជាងអីបាទគឺនៅអែមអែមមែនតើបាទអត់ប្រកបច្រេះទេពុកម៉ែបងណាបាទអត់ប្រកបច្រេះទេបាទពុកម៉ែបងបាទចឹងស្លាប់ពេញចិត្តមកគឺនេះតទៅមកបានបាទជាមួយនឹងបាទឡានរៀបចំហើយមកខ្ចីញ៉ាញ់តែម្ដងពុកម៉ែបងណាបាទនេះឥឡូវបោកផ្នែកខាងក្រៅជូនពុកម៉ែបងមើលបន្តិចបាទនេះបាទជាមួយនឹងកម្មញ៉ៃនៅសៀនរបស់វាតែម្ដងពុកម៉ែបងសាច់ដែកនៅកម្មញ៉ៃសៀនរបស់វាបាទសាច់បាតនេះនៅស្អាតបាទដោយមានមួយសេតពុកម៉ែបងណានេះសាច់បាតនេះនៅស្អាតតែម្ដងបាទចឹងបាទពុកម៉ែបងប្អូនអ្នកសម្រាប់ចិត្តមកមកគឺនេះអាចធ្វើការតាក់ទងមកបានណាពុកម៉ែបងបាទឆ្នាំ96ប្រភេទឡានស្អាតប្រភេទឡានដែលមានឯកសារគ្រប់ពុកម៉ែបងយកទៅជិះពិតជាមិនខុសបំណងទេបាទអញ្ចឹងបាទសម្រាប់ពុកម៉ែបងដែលសម្រាប់ពេញចិត្តមកគឺនេះហើយបាទអាចធ្វើការឡើងមកមើលបានបាទជាមួយលេខទូរស័ព្ទទាំង3ខ្សែបាទ chat តាម Telegram ក៏បាន chat តាម Page ក៏បានដែរបាទហើយបើសិនជាពុកម៉ែពើមិនកើតកិច្ចការរវល់ណាមិនបានមកពុកម៉ែពើអាចធ្វើការកាក់លុយមកខ្ញុំបានធ្វើការបើកជូនពុកម៉ែបងប្អូនដល់ផ្ទះតែម្ដងជាមួយនឹងការធានាជូនដូចរូបអត់ឲ្យខុសពីវីដេអូទេពុកម៉ែបងប្អូនណាបាទចឹងអរគុណខ្លាំងមែនទែនដល់ពុកម៉ែបងប្អូនតែទស្សនាតាំងពីដើមរហូតដល់ចប់ណាបាទជាមួយនឹងបាទឡានទូធូតម្លៃបាទទុនទុនបាទគឺមានតែនៅសុហេងជាមួយនឹង Page Ceiling Cam 108តែប៉ុណ្ណោះហើយពុកម៉ែបងប្អូនកុំភ្លេចចុចបាទ Subscribe ឬក៏បាទសញ្ញាជាវបាទឲ្យដាក់សញ្ញាកណ្ដឹងផងបានលើបណ្ដាញសង្គម YouTube ណាពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនទស្សនាលើបណ្ដាញសង្គមបាទ Facebook អាចធ្វើការចុច like មួយផងហើយ share មួយ share មួយផងពុកម៉ែបងប្អូនណាបាទហើយគោរពជម្រាបលាពុកម៉ែបងប្អូនត្រឹមប៉ុណ្ណាយើងជួបគ្នានៅវីដេអូខាងក្រោយខាងក្រោយទៀតពុកម៉ែបងប្អូន។